សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺទឹកលៀងកក់ខែបងប្អូនទឹកពេញស្រែហើយនៅខាងស្រុកកំណើតខ្ញុំបងប្អូននៅអូបងប្អូនបាទភ្លៀងទឹកដក់ជន់ជោកបងប្អូនហើយទឹកដក់ជន់ជោកហើយជន់ជោកពេញស្រែបងប្អូនទៅខែ2សោះจะភ្លៀងជន់ជោកមកម្ដងបងប្អូននេះនឹកស្នោះការហូរក្តាមមកខ្យងបងប្អូនអើយហើយមកទៅស្នោះការនៅក្មេងវាគោវាអីនេះមិនភ្លៀងចឹងឲ្យធំឈួលដីនឹកស្នោះការក្មេងៗបងប្អូនអើយដាក់ធុងកែបដាក់ក្តាមដាក់ខ្យងនេះស្នោះណាឥឡូវយើងក៏វាយវាឆេហើយបងប្អូនអើយតែជួលដីខាងនោះក៏មានទឹកដែរបងប្អូនអើយនេះខាងក្រោយនេះ ថតទឹកនឹងធំធំលិចលិចជើងយើងឥឡូវចាំយើងចុះទៅមើលឥឡូវយើងចុះមកដល់កន្លែងទឹកហើយបងប្អូននេះឆាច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 នេះចេះទឹកអីបងប្អូនអើយទុំខែ2សោះភ្លៀងថ្ងៃអូជាក់ជុំជំរុំចម្រើនទៅហ្មងបងប្អូនអើយជាក់ណាស់ជាក់ជុំជំរុំចម្រើនអើយភ្លៀងឡើងឡើងចាំហ្នឹងទឹកច្រើនណាចាំហ្នឹងភ្លៀងទឹកច្រើនណាស់ មិញមានបានមកផ្លោះដានផ្លោះខ្យងគេទេឥឡូវយើងជាប់ទៅធ្វើការធ្វើ page ណាបន្តការរៀនសូត្រផងទៅមានពេលអូក្រាមខ្យងដូចការនៅពីក្មេងទេបងប្អូនអើយត្រយនេះស្នោះការនៅពីក្មេងស្របលឺសัตว์កតេវិចសัตว์ស្ទាំងអីឆាបលេចឆាបកើតថាសបាយអើយមកទស្សនាដល់នោះគ្មានទូទស្សន៍អីមើងគេទេបាទយើងមានថាដើមមើលសត្វព្រៃសត្វអីមានតែមើលឯកសារសត្វអីទេមកទស្សនាសត្វមានមើលក្នុងព្រៃទៅហ្មងនេះមកទួសែទួលទួលម្ល៉េះនេះនៅកន្លែងនេះគេហៅកោះសាឡៅបងប្អូនកោះសាឡៅសត្វទឹកតែម្ដងបងប្អូនហើយអីមកថយខាងណាក៏ទឹកដែរបងប្អូនសត្វទឹកគ្រប់ទឹកអើយអានេះថាព្រោះព្យួរស្ទង់អត់មានខុសទេអើយថាអែមអីអែមដើម្បីជីលយមកដើម្បីលយមកខាងនេះវិញទឹកត្រៀតត្រាមកទឹកត្រៀតត្រាខាងនេះខាងនេះមិនបាច់ចាំនិយាយទឹកទឹកគ្រប់ទឹកមកទឹកមកថ្លុកមកមិនមែនទឹកមកកន្លែងទេទឹកមកថ្លុកទឹកមកថ្លុកតែហ្មងអូដល់កហ្មងភ្លៀងភ្លៀងដឹងនៅខាងសមុទ្រខាងអីនឹងភ្លៀងយ៉ាងណាទេមិនដឹងខាងស្រុកស្រែចំការភ្លៀងប៉ុណ្ណេះហើយបាទហើយមកទៅនៅម្ដុំជុំជនអីក៏ភ្លៀងដែរគួរសមដែរស្រុកស្រែចំការភ្លៀងប៉ុណ្ណេះហើយនេះមកចំហៀងបែកខាងនេះខ្ញុំថតឲ្យបងប្អូនបានទស្សនាគឺសើតទឹកតែប្រងទឹកស្រែបងប្អូនអើយពីមុនកន្លែងនេះសព្រៃក្រាស់ខ្មឹកឥឡូវយើងវាលហលហៅទៀតបងប្អូនអើយទៅបានដូចមុនទេបងនេះបងប្អូនយើងក៏អរគុណជម្រាបលា bye bye អ្នកនរគ្នា។